ប្រើមាទឹកកកឱ្យយើងសប្បាយ តែវាក៏បំផ្លាញខួរក្បាលយើងផងដែរ។ តើមាទឹកកកធ្វើអ្វីខ្លះដល់ខួរក្បាលយើង? ធ្វើឱ្យកើនឡើងនូវជាតិគីមីក្នុងខួរក្បាលប្រភេទដូប៉ាមីន។ ដូប៉ាមីនហើយដែលធ្វើឱ្យអារម្មណ៍អ្នកប្រើប្រាស់សប្បាយរីករាយ។ ធ្វើឱ្យញៀន ខួរក្បាលត្រូវការម៉ាទឹកកកដើម្បីឱ្យអារម្មណ៍ល្អ ពេលឈប់ប្រើអាចឱ្យមានអារម្មណ៍សោកសៅ និងអស់កម្លាំង។ ធ្វើឱ្យខូចខួរក្បាលតែម្ដង គឺខូចទៅលើកោសិកាខួរក្បាល។ ខួរក្បាលរបស់យើងលែងមានអារម្មណ៍សប្បាយតាមបែបធម្មជាតិទៀតហើយ ចាំបាច់ត្រូវតែការគ្រឿងញៀនទើបឱ្យយើងបានអារម្មណ៍សប្បាយដូចមុន។ មួយទៀតផលប៉ះពាល់យូរអង្វែង ធ្វើឱ្យខ្សោយការចងចាំ អាចឱ្យគាត់សង្ស័យជ្រុល ហើយប្រើយូរៗទៀតអាចឱ្យគាត់ទៅជាជំងឺវិកលចរិតតែម្ដងបាទ។ ដំបូងឱ្យយើង happy សប្បាយ ប្រើយូររ៉ាំរ៉ៃអាចឱ្យយើងទៅ crazy បាទ។